ច្បាស់ហើយលោកជំទាវដេតម៉ាលីណាឡាយបកស្រាយច្បាស់ច្បាស់ពីការលែងលះគ្នារវាងលោកអុកញ៉ាឌួងឆៃនិងលោកជំទាវដោយលោកជំទាវបានលើកជាឧទាហរណ៍ជាច្រើនជាពិសេសការរស់នៅដោយមិនចោះសម្រុងនឹងគ្នាការអត់ទ្រាំជាង13ឆ្នាំមកនេះបាទធ្វើឲ្យលោកជំទាវលែងអត់ទ្រាំបានទៀតហើយហើយក៏លែងបកក្រោយទៀតដែរ ចំពោះការរស់នៅទាំងអស់នេះលោកជំទាវធ្លាប់អះអាងថាកាលពីដើមឡើយលោកអុកញ៉ាឌួងឆៃមិនទាន់ខ្លាយជាអុកញ៉ានៅឡើយទេគ្រាន់តែលោកជាកូនអុកញ៉ាតែប៉ុណ្ណោះហើយអ្នកទាំងពីរបានចាប់ដៃគ្នាខិតខំប្រឹងប្រែងរកស៊ីរហូតបានប្តីឡើងជាអុកញ៉ាខ្លួនគាត់ក៏ឡើងជាជំទាវគាត់មិនចង់បានលែងលះទេគ្មាននរណាម្នាក់ចង់មានរឿងបែបនេះទេប៉ុន្តែដោយសេចក្តីសុខផ្លូវកាយនិងផ្លូវចិត្ត បាទធ្វើឲ្យលោកជំទាវអត់ទ្រាំប៉ុន្មានបាទមានតែសុំធ្វើការបែកផ្លូវគ្នាតែប៉ុណ្ណោះកាលពីពេលថ្មីៗនេះនៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook របស់លោកជំទាវបាននិងលោកអុកញ៉ាចិត្តធាត់ឌួងឆៃបានបង្ហោះសាររៀងៗខ្លួនជាបន្តបន្ទាប់ដែលសារគួរឲ្យភ្ញាក់ផ្អើលយ៉ាងខ្លាំងត្រង់ លោកជំទាវបាទដេតម៉ារីណាដែលត្រូវជាភរិយារោគអុកញ៉ាឌួងឆៃបានលើកឡើងថាខ្ញុំព្រមព្រៀងគ្នាបាទរួចរាល់ហើយអញ្ចឹងចាប់ពីពេលនេះតទៅសារនេះបានធ្វើឲ្យមហាជនពិតជាមានការភ្ញាក់ផ្អើលខ្លាំងនិងអ្នកខ្លះទៀតនិយាយតៗគ្នាថាគណនី Facebook របស់លោកជំទាវដេតម៉ារីណាត្រូវជន់អនាមិកហែកយកទៅប្រើប្រាស់ បន្ទាប់ពីមានរឿងបែបនេះកាលឡើងស្រាប់តែលោកជំទាវដេតម៉ាលីណាលោកបានបង្ហោះសារយ៉ាងច្រើនដូចជានិយាយថាខ្ញុំមិនស្ដាយក្រោយនឹងអតីតកាលប៉ុន្តែខ្ញុំស្ដាយពេលវេលាចំណាយទៅលើមនុស្សខុសអ្នកដទៃមើលមកអ្នកជាមនុស្សបែបណាបើគឺមិនសំខាន់អ្វីដែលសំខាន់គឺខ្ញុំធ្វើបើអ្វីដែលខ្លួនឯងបែបណាឲ្យគេមើលបើពេលខ្លះហត់នឿយណាស់តែមិនអាចឈប់បានទេ ព្រោះខ្លួនឯងគឺត្រូវពឹងលើខ្លួនឯងដេតម៉ាលីណាចំណែកឯកសារមួយទៀតដែលបាននិយាយអំពីតម្លៃរបស់មនុស្សស្ថិតនៅត្រង់សេចក្តីល្អមានគុណធម៌ចិត្តមេត្តានិងភាពស្មោះត្រង់មិនមានថ្ងៃម្សិលមិញសម្រាប់ឲ្យយើងកែខៃមានតែថ្ងៃថ្មីទៅមុខជារៀងរហូតឲ្យយើងដើរតាមបន្ត ទៅមុខដោយរីករាយថ្ងៃថ្មីកុំភ្លេចផ្ដល់ស្នាមញញឹមនិងសេចក្តីសង្ឃឹមឲ្យខ្លួនឯងឲ្យបានច្រើនច្រើនចាស់ស្ដែងនៅមុននេះបន្តិចលោកជំទាវដេតម៉ាលីណាបានឡាយវីដេអូនិយាយរឿងបញ្ហាលែងលះរបស់ខ្លួននិងលោកអុកញ៉ាឌួងឆៃបានដោយលោកជំទាវបានលើកឡើងជាឧទាហរណ៍ជាបន្តបន្ទាប់ថា ដើម្បីឲ្យមជ្ឈដ្ឋានមហាជនបានដឹងនិងជ្រាបកាន់តែច្បាស់នោះបាទចំពោះហេតុផលដែលឈានទៅដល់នៃការចែកផ្លូវគ្នានេះបាទស្រាប់តែលោកជំទាវដេតម៉ាលីណានៅរាត្រីយប់ថ្ងៃទី 18ខែធ្នូឆ្នាំ2020លោកជំទាវក៏បានធ្វើការឡាយវីដេអូដោយនិយាយបកស្រាយអំពីបញ្ហាដែលគាត់នឹងអុកញ៉ាឌួងឆៃបានព្រមព្រៀងលែងលះគ្នាហើយរឿងមួយនេះបាទគាត់បានបញ្ជាក់យ៉ាងច្បាស់លាស់ថា គឺមិនមានអ្នកណាខុសអ្នកណាត្រូវនោះទេគ្រាន់តែអ្នកទាំងពីរមានអត្តចរិតផ្សេងគ្នាតែប៉ុណ្ណោះដូច្នេះហើយទើបអ្នកទាំងពីរមិនអាចរួមរស់នៅបន្តគ្នាបើអាចរួមរស់បន្តទៅមុខទៀតបានរយៈពេល 13 ឆ្នាំមកនេះដោយលោកជំទាវលើកឡើងថាបើគឺមិនមែនលោកជំទាវរស់នៅដោយការស្រឡាញ់បើគេឈ្មោះអុកញ៉ាឬមួយក៏ការស្រឡាញ់បើប្តីជាអ្នកមានអីទេ គឺដោយសារតែស្រឡាញ់កូនបាននិងស្រឡាញ់ស្វាមីប៉ុន្តែបើលោកជំទាវក៏បានលើកឡើងទៀតថាបើគឺខំព្យាយាមអស់កម្រិតទៅហើយការចង់បានផ្សេងគ្នារស់នៅផ្សេងគ្នាបើហើយការរស់នៅដោយមិនចោះសម្រុងនឹងគ្នាបែបណារួចគាត់ទ្រាំអស់រយៈពេល13ឆ្នាំហើយរហូតទទួលបានបុត្រានិងបុត្រីចំនួន3នាក់ផងដែរ បាទដូចជាព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like